បាទសូមអនុញ្ញាតគ្រប់ជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទថ្ងៃនេះជួបជាមួយនឹងខ្ញុំអធិដ្ឋាននៅវីដេអូថ្មីមកនៅថ្ងៃទី16ខែ3ឆ្នាំ2025បាទអញ្ចឹងដែលបងប្អូនដែលគាត់ចូលមើលវីដេអូខ្ញុំបាទហើយបាទបងប្អូនគាត់កុំភ្លេចបាទជួយ like និងជួយ share និងចុចរូប Subscribe ក៏ដូចជាជួយរូបអ្នកកណ្ដឹងឲ្យខ្ញុំម្នាក់មួយផងបាទដើម្បីពុកម៉ែបងប្អូននឹងទទួលបានវីដេអូថ្មីថ្មីល្អៗមុនគេបាទជារៀងរាល់ថ្ងៃបាទនៅពី Channel សូរិយាពលិចំណតយួនបាទចំណែកដែលបងប្អូនគាត់ចង់បានលេខបញ្ជាក់ពណ៌បញ្ជាក់ម៉ោងចំពោះខាងច្បាប់គឺមានតម្រុយពីរវេនបាទមានម៉ោង1និងម៉ោងសំទោសបងប្អូនបាទមានម៉ោង4និងម៉ោង6បាទបើសិនជាបងប្អូនគាត់មានចំណាប់អារម្មណ៍គាត់អាចធ្វើការទំនាក់ទំនងមកតាមរយៈ Facebook សូរិយាដកឃ្លាពលិចំណតយួនឬក៏ពុកម៉ែបងប្អូនចង់ទំនាក់ទំនងតាមលេខទូរស័ព្ទវិញ088 51 83 503បាទចំណែកសគុណហ្នឹងគឺត្រូវជូនតាមសទ្ធារបស់ពុកម៉ែបងប្អូនទេបាទគឺបងប្អូនគាត់ត្រូវតិចជូនតិចបាទត្រូវច្រើនជូនច្រើនចឹងបាទតាមសទ្ធាទេបងប្អូនបាទគឺអត់មានកំណត់សេវាអីទេបាទបាទចំណែកដែលបងប្អូនគាត់ចង់មកលេខ free បាទគាត់អាចចូលមើល channel YouTube បានបាទពីព្រោះលេខក្នុង YouTube គឺជាលេខ free បងប្អូនបាទដែលបងប្អូនគាត់ឆ្លាញ់ពេញចិត្តលេខមួយណាអីគាត់អាចជ្រើសទៅយកទៅផ្សងសំណាងបានគ្រាន់តែសូមឲ្យតែបងប្អូនគាត់ជួយ like និងជួយ share បាទនិងចុចរូបញ៉ាំដៃឡើងលើឲ្យខ្ញុំម្នាក់មួយផងបាទអញ្ចឹងកុំឲ្យខាតពេលយូរបងប្អូនបាទខ្ញុំសូមមកបញ្ជាក់បាទចុះពលិ free សិនបាទនៅថ្ងៃទី15ខែ3ឆ្នាំ2025សិនបាទអញ្ចឹងចំណែកលេខអូថ្ងៃនេះខ្ញុំឲ្យអូ5និង0បាទថ្ងៃនេះនៅម៉ោង4:30នាទីហ្នឹងគឺ5និង0អត់មានចូលទេបាទចំណែកនៅម៉ោង6វិញបាទចំពោះម៉ោង6:30នាទីហ្នឹងខ្ញុំឲ្យអូ5 0បងប្អូនបាទគឺគាត់ចូលលើខ្ទង់0បាទចំណែកលេខពិសេសវិញបាទខ្ញុំឲ្យ38 73 04បាទថ្ងៃនេះនៅម៉ោង4:30នាទីគឺខ្ញុំឲ្យ73វាចេញ7គុតខ្ញុំឲ្យ3804គឺអត់មានចូលទេបាទបាទចំណែកនៅម៉ោង6វិញបាទចំពោះម៉ោង6:30នាទីគឺបងប្អូនគាត់ហេងបងប្អូនគឺគាត់ចូលចាំមកគ្រាប់បងប្អូនដែលគាត់យកលេខ free បាទថ្ងៃនេះខ្ញុំឲ្យ38 73 04ចំពោះម៉ោង6:30នាទីគឺចេញ04ចំតែម្ដងបងប្អូនបាទគឺអត់មានឡើងចុះទេបងប្អូនគឺហេងបាទគឺហេងបងប្អូនគាត់យកលេខ free ហេងចឹងហើយបាទគាត់កុំភ្លេចបាទជួយ like និងជួយ share បាទនឹងចុចរូបផ្ញើមិនដែរឡើងលើខ្ញុំម្នាក់មួយផងបាទបាទចំណែកដែលបងប្អូនដែលគាត់ chat ឬក៏ call មកខ្ញុំបានបាទថ្ងៃនេះនៅម៉ោង4:30នាទីចំពោះលេខបុកប៉ុកក្រោមថ្ងៃនេះខ្ញុំឲ្យបាទខ្ញុំឲ្យ36 79និង03បាទគឺ03គឺវាចេញជាលេខគុណត្រឡប់វិញចឹងបាទចំណែកខ្ទង់ចិត្តខ្ញុំឲ្យ79វាចេញ7គុតបាទនិយាយទៅបើសិនជាបងប្អូនគាត់យកលេខ03គឺចាក់លេខគុណវិញបាទគឺគាត់ចូលបងប្អូនបាទបាទចំណែកនៅម៉ោង6វិញបាទចំពោះម៉ោង6:30នាទីគឺបងប្អូនគាត់ហេងកប់សេរីតែម្ដងបាទថ្ងៃនេះគឺគាត់ចូលចំលេខបុករហូតដល់2គ្រាប់បងប្អូនបាទគឺខ្ញុំឲ្យលេខបុកពុកក្រោម97 04និង63បាទគឺវាចេញ97និង04គឺចេញចំតែម្ដងបងប្អូនបាទគឺហេងកប់សេរីបាទអញ្ចឹងដែលបងប្អូនគាត់ហេងអញ្ចឹងហើយបាទគាត់កុំភ្លេចបាទជួយចែកម្លែកសគុណឲ្យខ្ញុំឲ្យបន្តិចតួចផងបាទតិចច្រើនអីបាទគឺគាត់ជួយចែកម្លែកចឹងបាទដើម្បីឲ្យលេខហេងហេងសង្ឃឹមថាថ្ងៃស្អែកខ្ញុំនឹងមានលេខល្អៗទៀតបងប្អូនបាទសម្រាប់ដល់បងប្អូនគាត់យកទៅសងសំណាងហេងហេងចូលចំទៀតបាទបាទចំពោះការផ្ទៀងផ្ទាត់មកថ្ងៃនេះខ្ញុំអត់មានតែប៉ុណ្្នឹងទេបាទអញ្ចឹងខ្ញុំមកធ្វើការឲ្យលេខ free ថ្ងៃថ្មីថ្ងៃទី16ខែ3ឆ្នាំ2025អញ្ចឹងចំណែកល្អថ្ងៃនេះខ្ញុំឲ្យអូស6និង10ចំណែកលេខពិសេសវិញខ្ញុំឲ្យ55 21 83ចំណែក3លេខវិញខ្ញុំឲ្យ5 83គុណបាទបាទបើសិនជាបងប្អូនគាត់ចង់មកលេខបញ្ជាក់ពោបញ្ជាក់ម៉ោងពីខ្ញុំបាទចំពោះខាងខ្ញុំបាទគឺមានតម្រុយ2វេនបាទមានម៉ោង4និងម៉ោង6បងប្អូនបាទបើសិនជាបងប្អូនគាត់ចង់បានអីគាត់អាចធ្វើការទំនាក់ទំនងមកតាមរយៈ Facebook សរិយាដកភ្លេងពលឺឆ្នោតយួន ឬក៏ពុកម៉ែបងប្អូនចង់ទំនាក់ទំនងតាមលេខទូរស័ព្ទវិញ088 5183 503មកចំណែកសកលហ្នឹងគឺត្រូវជូនតាមសទ្ធាទេបាទបាទអញ្ចឹងខ្ញុំសង្ឃឹមថាថ្ងៃស្អែកគឺខ្ញុំនឹងមានលេខពិសេសពិសេសទៀតមានលេខល្អៗទៀតបងប្អូនបាទសម្រាប់ដល់បងប្អូនចង់បានអីក៏អាចធ្វើការតំណែងមកបានបាទអញ្ចឹងវីដេអូថ្ងៃខ្ញុំមានតែប៉ុណ្ណឹងទេមកអញ្ចឹងចាំជួបគ្នាវីដេអូថ្មីថ្ងៃស្អែក។